សំវិឆ័យឡើងផ្អៀង ទាត់ស្ដាំថែមពីសំវិឆ័យទៀត ញាក់ឆ្វេង បៃស្ដាំសង ដាំជើងវិឆ័យ ចាប់ជើងទាត់ស្ដាំ អូយ បាទ មួយជើងនេះបាទ។ ចក្រមត្រៀម ត្រៀម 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 ប្រុងព្រៀបប្រកួត Boost Strong King of the Ring គុណខ្មែរ កងចេញម្រាម គូមិត្តភាពអន្តរជាតិកម្ពុជាអ៊ីរ៉ង់ ទឹកទី1 round 1 អាទឹកទី1 គូទី5 ក្រហមសោមវិឆ័យ បកុលខៀវ បាទ កីឡាករអេរ៉ង់ បាទ។ ទឹកទី1 សោមវិឆ័យវាយឆ្វេង ធាក់ឆ្វេង ធាក់ស្ដាំសងពីកីឡាករអេរ៉ង់ ហើយវិឆ័យព្យាយាមដើរចូល ទាត់ឆ្វេងពីសោមវិឆ័យ ទាត់ស្ដាំសង ធាក់ឆ្វេងពីសោមវិឆ័យ ធាក់ឆ្វេងទៀតពីសោមវិឆ័យ ទាត់ស្ដាំ វាយស្ដាំសងពីកីឡាករអេរ៉ង់ វិឆ័យកំពុងដើរកលឹងកលឹងកលឹង ធាក់ឆ្វេង ទាត់ស្ដាំខាងក្រោមពីសោមវិឆ័យ ទាត់ស្ដាំសងពីកីឡាករអេរ៉ង់ បាត់កៃស្ដាំពីសោមវិឆ័យ ទាត់ស្ដាំរបស់សោមវិឆ័យ។ សោមវិឆ័យឥឡូវគេថាវាយកាចកាច បាទ គឺបដូរយុទ្ធសាស្ត្រ បាទ វាយកាចកាច បាទ គឺតែទឹកមួយគឺវាយអត់មានចាប់ជាផ្ទង់អីច្រើន ចូលកែងវិញ លេចផុត ញាក់ឆ្វេង បាទ បញ្ញាប់បញ្ញាប់ បាទ បញ្ញាប់ឲ្យបងប្អូនឆាប់បានទៅផ្ទះ ឥឡូវបាច់គិតយូរ។ ទឹកទី1 លេងធួនគុណ បាទ លេងខ្លាំងខ្លាំង ធម្មពលដូចញ៉ាំពូស្រង ទាត់ស្ដាំរបស់សំវិឆ័យឡើងផ្អៀង ទាត់ស្ដាំថែមពីសំវិឆ័យទៀត ញាក់ឆ្វេង បៃស្ដាំសង ដាំរបស់កីឡាករអេរ៉ង់ សំវិឆ័យរំកិលដើរចូល ដើរចូល ទាត់ក្រោមពីសំវិឆ័យ តែកាប់គល់រលំដើម នេះគឺរលំពិតពិត រលំលន់តែក្រាំង ទល់ដៃ ទល់ដៃ ស្ដាំពីអេរ៉ង់ ទាត់ក្រោមពីសំវិឆ័យ ទាត់ក្រោមពីសំវិឆ័យ។ សំវិឆ័យចង់កាប់ចន្ទុលហើយ មិនលេងដៃជាមួយទេ បាត់កែង បាត់អាចឆ្វេងទៅទៀត ទាត់ក្រោមពីសំវិឆ័យ ចង់ពាន់ជើងខ្លួនឯង តែអេរ៉ង់មើលទៅមមដែរ បាទ បីបាត់តែរឿង បាទ រឿងកពុនជើងទូចទូចក៏ពិតមែន កិច្ចផាត់ពីកីឡាករអេរ៉ង់ ញាក់ឆ្វេង ញាក់ឆ្វេង បៃស្ដាំទៅលើសំវិឆ័យ វែងស្ដាំទៅលើសំវិឆ័យ តាមបៃស្ដាំទៅលើសំវិឆ័យ អត់អីទេ វិឆ័យវត្តអាចឆ្វេង បៃស្ដាំចូលមុខពីសំវិឆ័យ អើចូលដូរកណ្ដៃ ស្ដាំទៅស្ដាំមក កិច្ចផុតបន្តិច ទាត់ក្រោមពីសំវិឆ័យ ទាត់ឆ្វេងសងពីកីឡាករអេរ៉ង់ ទាត់ស្ដាំថែម អាយ៉ា បាទ ចន្ទុលមមគាត់ បើពីកីឡាករអេរ៉ង់ ច្បក់វាយស្ដាំបន្តិច ទាត់ស្ដាំពីសំវិឆ័យទៀត ងក់ក្បាលថាអត់ឈឺ អត់ឈឺ ញាក់ឆ្វេង ទាត់ថែមពីសំវិឆ័យ លុកឆ្វេងមកមួយដៃ ញាក់ស្ដាំរបស់សំវិឆ័យ រំកិលចូលតិចតិច បុកកែង វាយស្ដាំសង ចាប់គ្រាកលោកអញ្ញាក្តារញែក 20វិនាទីចុងក្រោយក្នុងទឹកទី1 ស្ទុះចូលវិឆ័យ ធាក់ទប់ឆ្វេង តើទាត់ស្ដាំរបស់វិឆ័យ ញាក់ស្ដាំមួយទៀតរបស់សំវិឆ័យ ទូចូលវត្តអាចឆ្វេងកាត់ពីកីឡាករអេរ៉ង់ ទាត់ក្រោមរបស់សំវិឆ័យ ទាត់ថែម បីស្ដាំ កិច្ចផុត ចប់ទឹកទី1 and our first round ទឹកទី2 round 2 អត់ទឹកទី2 អរគុណដល់ Boot Strong បាទ ភេសជ្ជៈបងកម្លាំង Boot Strong បាទ ឆ្ងាញ់ បាទ រសជាតិដិតជ្រៅ សម្បូរវីតាមីន C បាទ B6 B12 ដល់កម្លាំង បាទ ជាប្រភពធម្មពល បាទ ឆ្ងាញ់ បាទ គប់ចិត្តរហូតដំណក់ចុងក្រោយ បាទ ទឹក2 វិឆ័យទាត់ឆ្វេង ញាក់ឆ្វេងសពីកីឡាករអេរ៉ង់ ទាត់ឆ្វេងពីសោមវិឆ័យ ធាក់ឆ្វេងទុក ទុះចូលឆ្មក់វាយស្ដាំទៅលើសោមវិឆ័យវិញពីកីឡាករអេរ៉ង់ តាមរបស់វិឆ័យ ទាត់ឆ្វេងថែម បោះស្ដាំ បោះជង្គង់ បាទ ពីកីឡាករអេរ៉ង់ ទាត់ឆ្វេងខាងក្រោម ទាត់ស្ដាំរបស់ បាទ កីឡាករអេរ៉ង់ លុកឆ្វេងចូលកណ្ដាលមុខ បាទ ពីសោមវិឆ័យ ទាត់ស្ដាំរបស់សោមវិឆ័យចូលគល់ផ្លូវ បាទ រឹងចុកទីអី បាទ ទាត់ស្ដាំពីសោមវិឆ័យ បេះស្ដាំពីកីឡាកររង ស្ដាំតាមមកទៀត តាមមកទៀត វិឆ័យរំកិលចូលវិញ ទាត់ស្ដាំថយផុតហើយតិចតិច វត្តអាចឆ្វេង ទាត់ស្ដាំរបស់សំវិឆ័យវិញ តាមទាត់ក្រោមរបស់សំវិឆ័យ ងក់ក្បាលថាអត់អីទេ ឡាកអេរ៉ង់នេះ ញាក់ឆ្វេង ញាក់ឆ្វេង លុកឆ្វេងចូល បាទ ពីសំវិឆ័យ ដល់ចូលទាត់ឆ្វេងរបស់សំវិឆ័យ បាយស្ដាំសងពីកីឡាករអេរ៉ង់ស្ដាំរបស់វិជ័យលោកជួយសងគាត់ស្ដាំពីសោមវិជ័យហើយចូលទៀតដល់ចូលទាត់ស្ដាំអូយបាទហើយចុងច្រមុះឆ្វិចបាទចំអាកន្លែងស្រួចបាយឆ្វេងចូលពោះស្ដាំថែមចូលមុខពីកីឡាករអេរ៉ង់វិជ័យសងក៏ដៃស្ដាំបាយស្ដាំសងវិញពាត់ឆ្វេងរបស់វិជ័យអត់ត្រូវអស្ដាំរបស់កីឡាករអេរ៉ង់ចូលឆ្វេងរបស់សោមវិជ័យវិញតាមពីសោមវិជ័យទាត់ឆ្វេងរបស់សោមវិជ័យដល់ចូលទាត់ស្ដាំបាទចូលគល់ផ្លូវវិញទៅទាត់ក្រោមពីសោមវិជ័យអត់ឈឺទៀតបាទកីឡាករអេរ៉ង់នេះបាទដល់ចូលបីស្ដាំទៅលើវិជ័យវិជ័យទាត់ស្ដាំចូលគល់ផ្លូវញាក់ទាត់ស្ដាំរបស់សោមវិជ័យអត់ស្ដាំរាំងតិចធាក់ស្ដាំចាប់ជើងចាប់ជើងចាប់ជើងវិជ័យចាប់ជើងទាត់ស្ដាំអូយបាទមួយជើងនេះបាទចូលកុសល1 2 វាយពីមុខអត់ជើងវាយទាត់ចូលពីខាងក្រោយជើង5 6 7 8បន្តការប្រកួត continue តាមមកជើងនេះក្តៅគូតបាយបាទទាត់ផ្លូវទាត់អីអត់ជឿទាត់គូតជឿចាប់ទឹកទី2ចាប់ទឹកទី3ជាទឹកផ្ដាច់ព្រាត់ final round បាទទឹកទី3ជាទឹកផ្ដាច់ព្រាត់អរគុណដល់ Boost Strong បាទឆ្ងាញ់បាទរសជាតិដិតជ្រៅបាទលេខ2 3ជើងដើមទឹកទី3ពីសោវិជ័យផ្ទះស្ដាំសងវិញទាត់តាមដល់វិជ័យតាមពីកីឡាករអេរ៉ង់ទាត់ស្ដាំកែងសងពីវិជ័យចាប់ចាក់ជង្គង់យកដៃទាស់ទប់យកដៃទាស់ទប់មុខលោកអញ្ញាកដាលទាញមកកដាលវាយជាបន្តទៀតទាត់ស្ដាំពីសោវិជ័យបាទវាយស្ដាំសងពីកីឡាករអេរ៉ង់ទាត់ឆ្វេងទៀតពីសោវិជ័យទាត់ឆ្វេងខាងក្រោមទាត់ស្ដាំអូយបាទជើងក្រោមរបស់កីឡាករអេរ៉ង់បាទគឺទក់តែម្ដងពីការទាត់របស់សោវិជ័យតែនៅឈរបានធម្មតាអត់មានឈឺអីទេបាទទោះបីជាឈឺក៏ទ្រាំបាទអត់បង្ហាញអាការៈទាត់ក្រោមបាទពីសោវិជ័យទៀតទល់ដៃទល់ដៃទល់ដៃចាក់ឆ្វេងតាមដល់ចូលតិចតិចដល់ចូលតិចឆ្វេងស្ដាំទាត់ឆ្វេងពីសោវិជ័យទាត់ស្ដាំបាទពីសោវិជ័យទាត់ស្ដាំសងដល់ចូលញាក់ឆ្វេងទាត់ស្ដាំពីសោវិជ័យទាត់ស្ដាំពីសោវិជ័យទៀតអត់អីដល់ចូលកវីក្បាលតាមដល់ចូលបើមិនចូលមិនបានវាយទេបាទបើមិនចូលគឺអត់បានវាយតោវិជ័យទេគឺមានតែឈរឲ្យសោវិជ័យវាយបាទទាត់ពលប្រជុំចូលផ្ទះស្ដាំតិចអកែងទាត់ស្ដាំពីសោវិជ័យទៀតបាទមើលមកសិនក្រដល់ម៉េះបាទជើងខ្ញុំចូលលេខចំនឹងហើយទាត់ស្ដាំពីសោវិជ័យទាត់ស្ដាំពីសោវិជ័យអូបាទលន់ល្អផ្លាច់ផ្លាច់បាទក្រោមផងពោះផងជើងផងដៃផងបាទនៅតែឈរបានអូទាត់គ្រប់កន្លែងបាទសោវិជ័យទាត់ដល់ហើយកីឡាករអេរ៉ង់នេះបាទស៊ូមែនតើបាទស៊ូមែនតើអត់ព្រមចោះចាញ់ទេបាទទោះបីមិនសូវបានវាយទៅលើសោវិជ័យក៏នៅឈរឲ្យសោវិជ័យវាយដែរអត់ទាត់ស្ដាំពីសោវិជ័យលន់ល្អណាស់ផ្លាច់បាទដូចកោះប៊ូស្រងវាយឆ្វេងចូលពោះយ៉ាដល់ចូលទៀតទាត់ស្ដាំពីសោវិជ័យគ្រប់កន្លែងហើយបាទគ្រប់កន្លែងបាទថាពីមុខបាទទាត់ដល់ពីក្រោយបាទចូលចកេះក៏មានដែរគ្រប់កន្លែងវត្តអាចឆ្វេងលផុតអត់ចិត្តទាត់ស្ដាំពីសោវិជ័យមើលបោនសងទៀតទ្រាំបានសល់3 4វិនាទីទៀតទាត់ក្រោមដួលពីងើបអត់ងើបបាទតាទី3 and final round ថាលេចង់ងើបឲ្យដល់ទឹកល្មមសូមអរគុណឆ្លងកាត់ការប្រកួតពេញ3ទឹកចៅក្រមទាំង5រូបបានផ្ដល់ពិន្ទុឈ្នះចាញ់ដោយឯកច្ឆន្ទជ័យជំនះបានទៅលើកីឡាករបង្គោលក្រហម The Red Corner from Cambodia សោមវិឆ័យ។ បាទ របស់សត្វបង្គោលក្រហមសោមវិឆ័យ បាទ ទទួលបានជ័យជំនះ បាទ ដោយពិន្ទុតែប៉ុណ្ណោះ បាទ ទៅលើកីឡាករមកពីប្រទេសអ៊ីរ៉ង់ បាទ។